ទៅដុំថ្មទុទុត្រៃដុំថ្មកូនរីសតគេនេះមិនតែអត់បានចូលបានវិញទេបងប្អូនអើយកន្លែងអ្នកការពារឆ្នេរគេគេផ្អាកមួយរយៈដោយសារវាកូវីដហ៎អញ្ចឹងគេអត់ឲ្យចូលដល់ស្ងាត់កូវីដទេបានគេបើកវិញទៅវិញហ៎អញ្ចឹងតាទៀះវិញយើង